សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារា។ខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានមួយចំនួន។ដែលព័ត៌មានទី1នេះក្រោមចំណងជើងថាបាត់ស្រឡាញ់អ្វីដែលខ្មែរមានត្រឹម2សប្តាហ៍ផ្ទុះអ្នកទស្សនាជាង61លានដងរហូតរដ្ឋមន្ត្រីក្រសួងវប្បធម៌កាត់សរសើរ។បាត់ពិតជាមិនធម្មតាមែនត្រឹមរយៈពេល2សប្តាហ៍ប៉ុណ្ណោះបាត់ស្រឡាញ់អ្វីដែលខ្មែរមាន Cambodian Pride របស់ផលិតកម្ម Galaxy Navatra មានអ្នកចូលទស្សនារហូតដល់61លានដងឯណោះនៅលើ YouTube ផ្លូវការរបស់ផលិតកម្ម Galaxy Navatra ដែលមានឈ្មោះថា K-pop Galaxy Navatra ដែលចំនួននេះសឹងតែអាចនិយាយបានថាសម្រាប់បាត់ចម្រៀងនៅប្រទេសកម្ពុជាមិនធ្លាប់មានឡើយកន្លងមកបាត់ក្រៅពីកំពុងផ្ទុះកក្រើកនៅលើបណ្ដាញសង្គម YouTube រដ្ឋមន្ត្រីក្រសួងវប្បធម៌ក៏បានសម្ដែងការកោតសរសើរដល់អ្នកនិពន្ធសិល្បករសិល្បករនីដែលបានចូលរួមផលិតបទចម្រៀងមួយនេះស្រឡាញ់អ្វីដែលខ្មែរមាន Cambodian Pride បាត់តាមរយៈបទចម្រៀងបង្កប់ដោយខ្លឹមសារបង្ហាញពីសិល្បៈវប្បធម៌ប្រពៃណីនិងការអភិវឌ្ឍសង្គមកម្ពុជានេះបានញ៉ាំងឲ្យបរិយាកាសព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32និងកីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី12ដែលកម្ពុជាជាម្ចាស់ផ្ទះកាន់តែមានភាពអធិកអធមថែមទៀតបាត់នៅលើទំព័រ Facebook ផលិតកម្ម Galaxy Navatra វិញក៏បានបង្ហោះពីដំណឹងដ៏រីករាយប្រកបទៅដោយមោទកភាពមួយនេះផងដែរបន្ទាប់ពីបទចម្រៀងរបស់ខ្លួនមានអ្នកចូលទស្សនារហូតដល់61លានដងនេះផងដែរដើម្បីបបោះជាតិមាតុភូមិសម្រាប់ការប្រកួតកីឡា SEA Games 2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះផលិតកម្ម Galaxy Navatra បានរៀបចំផលិតឡើងយ៉ាងយកចិត្តទុកដាក់បំផុតក្រោមការចុះដឹកនាំផ្ទាល់ពីសំណាក់អ្នកឧកញ៉ាលេងនវត្រាស្រឡាញ់អ្វីដែលខ្មែរមានឬខខេមបូឌៀនប្រៃបានធ្វើការផ្សព្វផ្សាយតំបន់ទេសចរការអភិវឌ្ឍនិងភាពរីកចម្រើនរបស់កម្ពុជាក៏ដូចជាការថែរក្សាសិល្បៈវប្បធម៌បេតិកភណ្ឌជាតិក្រោមការដឹកនាំប្រកបទៅដោយគតិបណ្ឌិតរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីកម្ពុជាតារាចម្រៀង4ដួងត្រូវបានជ្រើសរើសយកច្រៀងបទចម្រៀងនេះរួមមានកម្ពុជាតារាចម្រៀងអុកញ៉ាព្រិសវ័តកម្ពុជាតារាចម្រៀងអុកញ៉ាខេមរៈស្រីមុនកម្ពុជាតារាចម្រៀងលោកខេមនិងកម្ពុជាតារាចម្រៀងស្រីកញ្ញាតនច័ន្ទសីមាបទចម្រៀងមួយបទនេះនិពន្ធដោយអ្នកនិពន្ធល្បីៗមានដូចជាលោកសុកចំណូលោកខំភូរិនលោកហឹមនភាអុកញ៉ាយឹមតស្រង់និងលោកខេមរៈភិរុនបាទជាមួយនឹងស្នាដៃដ៏ធំអស្ចារ្យមួយនេះមហាជនក៏ដូចជាថ្នាក់ដឹកនាំគ្រប់ស្ថាប័នក្រសួងមានការកោតសរសើរជាខ្លាំងហើយថ្មីៗនេះលោកជំទាវភឿងសកុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏បានចេញលិខិតមួយជូនអ្នកអុកញ៉ាលេងនវត្រាដោយខ្លឹមសារនៃលិខិតនោះបានកោតសរសើរផលិតកម្ម Galaxy Navatra ជាខ្លាំងជុំវិញការផលិតបត់ស្រឡាញ់អ្វីដែលខ្មែរមានឬក៏ Cambodian Pride បាទដូច្នេះព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទសូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី2ក្រោមចំណងជើងថា
សម្រាប់របស់លោកងួនច័ន្ទដេវីតកាលពី9ឆ្នាំមុនសម្ដែងជាតួអង្គនៅក្នុង MV ចម្រៀងមួយនេះប្លែកមើលសឹងមិនស្គាល់បាត់ជាការពិតណាស់មហាជនអ្នកគាំទ្រច្បាស់ជាបានដឹងរួចមកហើយបច្ចុប្បន្ននេះលោកងួនច័ន្ទដេវីតត្រូវបានគេចាត់ទុកថាជាតារាចម្រៀងរ៉េបវ័យក្មេងដែលមានគេឈ្មោះល្បីល្បាញនៅក្នុងចំណោមតារាចម្រៀងរ៉េបអាយុដំណាលលោកជាច្រើនហើយបច្ចុប្បន្នបើទោះបីជាលោកមិនស្ថិតនៅក្រោមផលិតកម្មណាក្តីតែលោកងួនច័ន្ទដេវីតកំពុងតែមានសន្ទុះខ្លាំងនៅលើភាពជោគជ័យទាំងការចេញបទចម្រៀងរ៉េបក៏ដូចជាខ្លាយទៅជាតារាចម្រៀងរ៉េបតំណាងឲ្យក្រុមហ៊ុនជាច្រើនទៀតផងបើលើពីនោះលោកក៏មានមុខជំនួយនៅក្នុងដៃជា brand របស់ខ្លួនផងដែរបាត់ដលែកបើក្រឡេកទៅមើលអតីតកាលមិនទាន់បានខ្លាយទៅជាតារាចម្រៀងរ៉េបដែលមានឈ្មោះល្បីល្បាញគឺមានអ្នកគាំទ្រតិចណាស់ធ្លាប់បានដឹងថាលោកងួនច័ន្ទដេវីតបានបង្ហាញវត្តមាននៅក្នុងការសម្ដែង MV ដោយលោកមិនមែនជាតួឯកពោលគឺត្រឹមតួរងប៉ុណ្ណោះហើយ MV នោះគឺមានចំណងជើងថាសារភាពស្នេហ៍ Valentine Day ជាការបកស្រាយដោយលោកសីហាអតីតតារាចម្រៀងប្រចាំផលិតកម្ម MV សារភាពស្នេហ៍ Valentine Day នោះដែរត្រូវបានចេញតាំងពីអំឡុងឆ្នាំ2014មកម្លេះហើយការនោះនៅក្នុងការសម្ដែងរបស់លោកងួនច័ន្ទដេវីតបានអ្នកគាំទ្របានទស្សនាហើយគឺសឹងតែចាំលោកមិនបាននោះឡើយក៏ព្រោះតែពេលនោះលោកងួនច័ន្ទដេវីតហាក់នៅស្គមជាងពេលនេះបាទព័ត៌មានទី2នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់បាទសូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី3ដែលមានចំណងជើងថាមកដឹងពីតម្លៃមកុដដ៏ប្រណិតរបស់ Miss Grand Cambodia 2023សម្រាប់អបអរខួប10ឆ្នាំ MGI បាទបន្ទាប់ពីបើកបង្ហាញមុខបេក្ខនារីទាំង25នាក់កម្មវិធី Miss Grand Cambodia 2023កាន់តែធ្វើឲ្យមហាជនចាប់អារម្មណ៍កាន់តែខ្លាំងឡើងខណៈដែលអ្នកនាងអឹមសុគន្ធាអគ្គនាយិកានិងជាម្ចាស់រៀបចំកម្មវិធីនេះផ្ទាល់បានទម្លាយតម្លៃមកុដចំនួនថ្មីនេះនៅក្នុងតម្លៃជាង $270,000បាត់យ៉ាងណាមិញមកុដ Miss Grand Cambodia 2023ត្រូវបានរចនាម៉ូដនិងឲ្យអត្ថន័យយ៉ាងដូចនេះមកុដបានរំលេចនូវភាពច្នៃប្រឌិតដោយផ្អែកទៅលើរចនាបថបែបបុរាណខ្មែរលាយឡំជាមួយនឹងម៉ូដបែបសហសម័យបានបង្កប់នូវអត្ថន័យយ៉ាងជ្រាលជ្រៅដែលកាន់តែអស្ចារ្យមិនអាចកាត់ថ្លៃបានតួមកុដទាំងមូលបានធ្វើឡើងពីមាសទឹក7ដោយនាំមកនៅពេជ្រនិងត្បូងធម្មជាតិរាប់ពាន់គ្រាប់ហើយអត្ថន័យនៃតួមកុដមានដូចជា1ក្បាច់ខាងលើនៃតួមកុដបានយកលំនាំតាមរចនាបថខ្លោងទ្វារនៃប្រាសាទព្រះវិហារដែលជាសម្បត្តិបេតិកភណ្ឌដ៏មហស្ចារ្យរបស់ពិភពលោកមិនអាចកាត់ថ្លៃបានតួធំកណ្ដាលនៃមកុដយកលំនាំតាមសត្វនាគក្បាល5តំណាងឲ្យកំពូលភ្នំមេរុទាំង109និងតំណាងឲ្យទិសធំធំទាំង5ទិសខាងលិចខាងកើតខាងត្បូងនិងទិសកណ្ដាលឬក៏ព្រំចារ2ហើយតួតូចសងខាងនៃមកុដយកលំនាំតាមសត្វនាគក្បាល3ដែលតំណាងឲ្យលទ្ធិត្រីមូល3គួបផ្សំនឹងម៉ូតសងនៃតួមកុដនីមួយនីមួយបានបង្ហាញពីគួរស្រូវទុំដូចជាមាសដែលជាផលិតផលកសិកម្មដ៏សម្បូរសប្បាយហូរហៀរ
និងល្អផ្ដាច់គេរបស់ប្រជាជនកម្ពុជានិងល្អផ្ដាច់គេរបស់ប្រជាជនខ្មែររួមជាមួយនឹងក្បាច់រចនាដែលដកស្រង់ចេញពីទម្រង់មកុដតួអង្គរបាំអប្សរាផងដែរ4គោលបំណងនៃការធ្វើមកុដនេះឡើងគឺបង្ហាញពីជាតិសាសនាសម្បត្តិវប្បធម៌និងបេតិកភណ្ឌដែលមាននៅក្នុងប្រទេសកម្ពុជានិងសូមធ្វើការបួងសួងដល់វត្ថុស័ក្តិសិទ្ធិឲ្យនៅថែរក្សាការពារនាំសេចក្តីសុខដល់កូនចៅកម្ពុជាឲ្យមានសេចក្តីសុខជានិរន្តរ៍តរៀងទៅបាទសូមជម្រាបមកុដដ៏ប្រណិតរបស់ Miss Grand Cambodia 2023គឺធ្វើឡើងយ៉ាងសម្រិតសម្រាំងដើម្បីអបអរខួប10ឆ្នាំរបស់ស្ថាប័ន MGI បាទពុកម៉ែបងប្អូនទាំងអស់គ្នាព័ត៌មានទី3នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាខ្លាំងមែនទែនដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដាននូវព័ត៌មានទាំង3នេះតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អនិងជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែង